ដំបងជាងបើមើលទៅភ័ង្គដោយការកំភ្លឹងចាំងចាំងទេថាមុខនឹងមុខកាចមុខនឹងឆាប់ខាងតែនឹងប្តីអាយដល់ប្តីលែងស្រាប់តែយំអោបជើងវិញចង់ไกลចង់ไรចង់ไรព្រោះតែអ្នកណាព្រួងតាម៉ែវាតែឪវាអែងណាស់នេះមករឹងណាស់មកអែងមិនកើតសោះបើមិនកើតសោះដេកក៏កូនដប់ដៃអីលើចិត្តខកខើអីអង្គំខ្លាំងបាអីលើ